ព័ត៌មានអន្តរជាតិជាបន្តនេះគឺមានទាហានអាមេរិកអ្នកត្រូវបានតុលាការយោធាកាត់ទោសពីបទសម្លាប់ជនស៊ីវិលអាហ្វហ្គានីស្ថាន មានទាហានអាមេរិកម្នាក់បានសារភាពនៅកំហុសឆ្គងរបស់ខ្លួនតាក់ទងទៅនឹងការសម្លាប់ជនស៊ីវិលអាហ្វហ្គានីស្ថានចំនួន 16 ទីហានអាមេរិកអ្នកដែលត្រូវតុលាការយោធាកាត់ទោសនេះមានឈ្មោះថារូបឺតបែលបានបញ្ជាក់ថាទង្វើរបស់ខ្លួនតាក់ទងទៅនឹងការសម្លាប់ជនស៊ីវិលនេះកើតឡើងចំពេលដែលរុគេកំពុងល្បាតពលគឺកំហុសអចេតនាតែប៉ុណ្ណោះដែលមេធាវីបែលបានធ្វើតលហេកថាកូនក្តីរបស់លោកអាចរងនៅសម្ពាធមិនប្រក្រតីនិងមានរបួសក្បាលនៅក្នុងខណៈពេលដែលបានធ្វើសកម្មភាពសម្លាប់មនុស្សនោះ ក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយកូនក្តីរូបនេះគឺនៅតែបានត្រូវបានចាត់ទុកថាគឺជាមនុស្សដែលមានអាកប្បកិរិយាល្អនិងគួរឲ្យជឿជាក់បានហើយនៅក្នុងផងដែរសំណុំរឿងនេះគឺកំពុងតែត្រូវបានតុលាការយោធារបស់ស្រុតគឺតុលាការយោធារបស់ស្រុតអាមេរិកធ្វើការទៅតាមចំណាត់ការហើយ